បាទសូមគោរពជម្រាបសួរសាស្ត្រថ្មីបាទតារាចម្រៀងនៅក្រាវេស្រែតារាក្រាវេស្រែបាទងាកងាកមើលទៅខ្លាញ់បាត់កបីដែរបាទវាកបីបាទបាទអញ្ចឹងជឿមកប្រុសប្រុសយ៉ាងណាហ្នឹងក៏សូមខន្តីភេទរបស់បងដែរបាទគាត់ខ្ញុំមានអ្នកចម្រៀងទេបាទគាត់តែចង់ច្រៀងបាទបាទចង់ច្រៀងលេងផ្សានពេលអត់សុខចឹងទៅបាទដើម្បីដកអារម្មណ៍ដែរបាទអញ្ចឹងសូមរីករាយទាំងអស់គ្នាបាទមហាសង្គ្រាមច្រើនឆ្នាំមួយទៅទ្រង់សែនមងសៅនឹកព្រួយក្រែងពើឆាប់ភ្លេចរឿងដើមរឿងបាត់បាត់ដំបងចង្ទូងដងហើមកាលជួបស្រីឆ្នាំរដូវសន្សំការិកស៊ុងស៊ីអូនដែរក្រុមក្នុងស្ទឹងសង្កែភាក់ដូចដួងខែធ្វើខូចមានស្នេហ៍នេត្រាពុនរីហាត់ថាចិត្តហងសក់ខ្មៅរំសាយបងគុណមិនណាយឃើញខ្លួនឆោមឆាយរីសុំណាញ់ស្នេហ៍វិចិត្រត្រកអើយកំបាញ់គួយនៅក្នុងលោកីស្រីល្អគ្មានទេមានតែរំដួលដល់ស្ទឹងសង្កែដែលខ្ញុំលួចស្នេហ៍ទូរួយឃុំខែក៏នៅចាំចងអីលើរដូវការិញវល់វិញត្រង់សែនទុំនិញភ្ជុកម្មបកដេញបាត់កាមួយទុំត្រីក្រាំអូនស្លាប់នៅក្នុងដបបងលីខិតនួនឡងបងទុកទ្របខ្នងដែលស្លាប់ក្នុងភ្នំបាទសូមអរគុណបាទកិត្តាប្រងប្រយ័ត្នសូមអរគុណអភ័យទោសបងបាទរៀនជ្រៀងលេងបាទបាទបងប្អូនពេញចិត្តចង់មើលវីដេអូរបស់ខ្ញុំថ្ងៃក្រោយកុំភ្លេចចុច Subscribe ហើយនៅសញ្ញារូបដំពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗលោកអ្នកនឹងបានឃើញមុនគេបាទសូមអរគុណបាទសូមអរគុណច្រើនបាទរៀនជ្រៀងទេបាទសូមអរគុណសូមគោរពលាបាទ